ស្ដែងស្ដែងផ្ទុះការរិះគន់ជាខ្លាំងទៅលើវីដេអូដែលសន្តិសុខម្នាក់បានរំដោះជនជាតិចិនចេញពីកន្លែងធ្វើចិត្តលិសាអស់លោកអ្នកនាងនិងប្រិមិត្តដែលនិយមតាមដានព័ត៌មាននៅតាមបណ្ដាញសង្គម YouTube ជាទីមេត្រីកាលពីយប់មិញនេះករណីនៃការផ្ទុះឡើងចាឆ្លងជាសហគមន៍20កុម្ភៈឆ្នាំ2021បានធ្វើឲ្យប្រជាជនខ្មែរនៅក្នុងប្រទេសក៏ដូចជានៅទូទាំងប្រទេសភ្ញាក់ផ្អើលនិងផ្ដោតអារម្មណ៍តាមដានយ៉ាងខ្លាំងផងដែរយ៉ាងណាមិញដើមហេតុនៃការផ្ទុះឡើងនៃករណីនេះក៏មានជាប់ទាក់ទិនទៅនឹងជនជាតិចិនមួយក្រុមដែលបានរត់គេចចេញពីសន្តាគមន៍មួយកន្លែងបែទីក្រុងកោះពេជ្រផងដែរគូបញ្ជាក់ថាជនជាតិចិនម្នាក់ពេលកំពុងធ្វើចតាលិស័កមានសន្តិសុខសន្តាគារលំដាប់ផ្កាយ6ក្នុងទីក្រុងភ្នំពេញរំដោះចេញពីសន្តាគារដោយមិនធ្វើចតាលិស័កហើយឥឡូវនេះត្រូវបានចេញលទ្ធផលថាជនជាតិចិនជាភេទទី3នោះឆ្លងកូវីដ19ចម្រាញ់ឯសន្តិសុខដែលបានរំដោះជនជាតិចិននោះក៏ត្រូវបានមតិមហាជនជាច្រើនផ្ទុះការរិះគន់យ៉ាងខ្លាំងចំពោះទង្វើខ្វះទំនួលខុសត្រូវមួយនេះផងដែរចាជិះលោកអ្នកអាចទស្សនាជាមួយនឹងវីដេអូនេះបានចាអំពីសកម្មភាពដែលសន្តិសុខនោះបានធ្វើការរំដោះជនជាតិចិនដែលកំពុងធ្វើចតាលិស័កនោះចាចេញពីកន្លែងធ្វើចតាលិស័កចាហើយអ្វីដែលជាការដែលគួរឲ្យសោកស្ដាយបំផុតនោះគឺជនជាតិចិននឹងក៏មាននៅផ្ទុកនៅកូវីដ19ហើយដូច្នេះហើយគឺកាន់តែធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមានការខឹងសម្បាក៏ដូចជាផ្ទុះការរិះគន់ជាខ្លាំងទៅលើសន្តិសុខម្នាក់នោះដែលមិនគួរធ្វើនៅទង្វើដែលខ្វះនៅទំនួលខុសត្រូវបែបនេះនោះទេចា៎ហើយយើងដឹងហើយថាបច្ចុប្បន្ននេះ COVID-19 គឺកំពុងតែជាបញ្ហាមួយដែលធ្វើឲ្យគ្រប់គ្នាខ្លាចរអាក៏ដូចជាចាឈឺក្បាលខ្វល់ខ្វាយជាខ្លាំងចាអញ្ចឹងឥឡូវនេះមានករណីផ្ទុះក៏ដូចជាឆ្លងរាលដាលច្រើនអ្នកផងដែរសម្រាប់ប្រទេសកម្ពុជាយើងដូច្នេះវាជារឿងរ៉ាវមួយដ៏ក្តៅក្គកដែលគ្រប់គ្នាគឺតែងតែតាមដានក៏ដូចជាយកចិត្តទុកដាក់និងឱកាសពីនៅសុវត្ថិភាពរៀងៗខ្លួនចាសអញ្ចឹងខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានខ្លីរបស់យើងត្រឹមតែប៉ុណ្ណេះចាសសូមបងប្អូនកុំភ្លេចចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel នេះខ្ញុំជាបន្តទៀតនៃគណៈពេលនេះក៏សូមអរគុណសូមជម្រាបលាចាសហើយសូមអញ្ជើញតាមដានវីដេអូសកម្មភាពសន្តិសុខដែលធ្វើការរំដោះជនជាតិចិនពីកន្លែងធ្វើចតាលិស័កចាស